នោះ5ប្រភេទដែលយើងមិនគួរលេងសើចជាមួយប្រភេទទី1មនុស្សដែលមិនខ្វល់ពីយើងប្រភេទទី2មនុស្សដែលប្រើប្រាស់យើងដើម្បីតែផលប្រយោជន៍របស់គេអ្នកត្រូវចងចាំថាការជួយយកអាសាគ្នាទៅវិញទៅមកវាគឺជារឿងល្អប៉ុន្តែការដែលយើងជួយទៅលើអ្នកណាម្នាក់ដែលគេម្នាក់នឹងមិនដែលសំបីតែគិតថានឹងជួយយើងវិញម្ដងខ្ញុំគិតថាវាគឺជាការចំណាយទាំងកម្លាំងកាយកម្លាំងចិត្តនិងពេលវេលាឥតបានប្រយោជន៍អីទាំងអស់អញ្ចឹងយើងមិនគួរលេងសើចជាមួយនឹងមនុស្សបែបនោះទេមនុស្សប្រភេទទី3ជាមនុស្សដែលតែងតែច្នៃយើងអ្នកត្រូវដឹងថាការច្នៃវាគឺជាចង្រៃដ៏ធំបំផុតនៅក្នុងជីវិតរបស់យើងបើសិនជាម្នាក់នឹងគិតតែពីច្នៃដល់ទីឈ្នានេះយើងតើយើងគួរតលេងសើចជាមួយនឹងមនុស្សបែបនឹងដែរឬក៏អត់មនុស្សប្រភេទទី4គឺជាអ្នកដែលធ្វើឲ្យយើងនឹងខ្លាចទៅជាអ្នកដែលមានកំហុសនៅក្នុងកែវភ្នែកមនុស្សនៅជុំវិញខ្លួនពេលខ្លះយើងអត់ដឹងថាយើងបានធ្វើអីទេប៉ុន្តែម្នាក់នឹងគឺធ្វើឲ្យអ្នកដទៃនឹងមើលមកយើងខ្លាចទៅជាមនុស្សដែលមានកំហុសហើយបើសិនជាយើងត្រូវចំណាយពេលវេលាទៅលេងសើចជាមួយនឹងមនុស្សម្នាក់នឹងដោយសារតែយើងគិតថាយើងធ្វើអីខុសមួយខ្ញុំគិតថាมันគួរទៅលេងសើចជាមួយនឹងមនុស្សបែបហ្នឹងទេហើយមនុស្សប្រភេទទី5គឺជាមនុស្សដែលប្រើប្រាស់ជីវិតរបស់យើងគឺជាការកំសាន្តរបស់គេមានន័យថាគ្រប់ដង្ហើមចេញចូលរបស់យើងសូម្បីតែឈ្មោះយើងដល់ថ្នាក់ពេលដែលគេនិយាយលេងកំ្លែងអីមួយគេនិយាយលេងសើចក្នុងចំណោមគ្នាគេអីមួយគេយកឈ្មោះយើងនឹងខ្លាចទៅជារឿងកំ្លែងរបស់គេអញ្ចឹងខ្ញុំគិតថាពេលខ្លះមនុស្សយើងក៏មានរឿងល្អពេលខ្លះក៏យើងមានចំណុចខ្សោយមានចំណុចខ្លាំងក្នុងជីវិតដែរអញ្ចឹងមិនមែនថាចំណុចខ្សោយរបស់យើងចង់ឲ្យគេនឹងយកមកដើម្បីខ្លាចទៅជារឿងកំ្លែងពេញរបស់គេនោះទេអញ្ចឹងខ្ញុំគិតថាយើងមិនគួរលេងសើចជាមួយនឹងមនុស្សបែបនេះទេពីព្រោះមិនថាលេខសាច់នៅក្នុងនៃអ្វីក៏បុគ្គលម្នាក់នោះនឹងធ្វើឲ្យជីវិតរបស់យើងតាក់ខ្លាយទៅជាទួលធ្លុកមួយតែប៉ុណ្្នឹងឯង។